ប់ហើយយកមិញស្អាតទៅបំពេញលើណែនហើយនៅក្នុងមនុស្សច្រើនទៀតប៉ុន្តែចិត្តយកឡើងយកជ្រៅនេះចេញហ្នឹងបាទយកមិញឡៃយកតាលេងដាក់ចុយមកបាទmien là bông. Đâu đi.
ើងបានមិនណែទៅបងក្រោយមិនដើមអត់ឯងនៅឯងណាเลยด้วยไปทางไหน
ba đang mở cho mỏi con. Bà thấy cái bụng gì qua cắt tô bây giờ. Bye-bye.